សួស្តីទាំងអស់គ្នាអញ្ចឹងវីដេអូខ្ញុំថ្ងៃនេះខ្ញុំនឹងបង្ហាញតាក់ទងជាមួយរូបមន្តដែលយើងត្រូវប្រើជាប្រចាំសម្រាប់ការងារ accountant ក្នុងនាមយើងជា accountant អញ្ចឹងរូបមន្តចាំបាច់ដែលយើងត្រូវប្រើហ្នឹងមានទាំងអស់15អញ្ចឹងណាហ្នឹងហើយចឹងរូបមន្តទាំងអស់នេះនៅពេលដែលយើងចេះវាបានសម្រួលការងារយើងច្រើនមែនតើឧទាហរណ៍ថាបើយើងអត់ប្រើរូបមន្តទេយើងអាចចំណាយពេលក្នុងការធ្វើការឬក៏ផ្ទៀងទិន្នន័យហ្នឹង2ម៉ោងជួនកាល1ថ្ងៃក៏មានដែរតែនៅពេលដែលយើងចេះរូបមន្តហ្នឹងយើងអាចចំណាយពេលក្នុងការដែលធ្វើឬក៏ផ្ទៀងតួលេខផ្ទៀងទិន្នន័យឬក៏យើងហៅថា reconcile ហ្នឹងយើងអាចចំណាយពេលត្រឹម10នាទី5នាទីឬក៏5-10នាទីទេព្រោះរូបមន្តទាំងអស់ហ្នឹងគឺជំនួយខ្លាំងមែនតើសម្រាប់ការងាររបស់ accountant ណាអញ្ចឹងទាំងអស់មាន15អញ្ចឹងទី1សាំហ្នឹងណាក៏ចេះដែរអញ្ចឹងណាសាំហ្នឹងគឺយើងបូកធម្មតាណាអូខេទី2នេះគឺ average យើងរកមធ្យមភាគទី3នេះ if អាហ្នឹងបានន័យថាយើងរកតម្លៃដាច់ខាតណាហើយទី4គឺ VLOOKUP ហើយនឹងទី5 XLOOKUP អញ្ចឹងចាំខ្ញុំបង្ហាញក្នុង Excel ថាតើពេលណាយើងប្រើ VLOOKUP ពេលណាយើងត្រូវប្រើ XLOOKUP អញ្ចឹងណាហើយនឹងទី6គឺconcatenate ហ្នឹងអាហ្នឹងគឺបានន័យថាយើងត្រូវបូកចឹងនិយាយថាយើងចង់ភ្ជាប់កលឹមទី1កលឹមទី3ឲ្យវាភ្ជាប់គ្នាអញ្ចឹងពេលហ្នឹងយើងប្រើ concatenate ណាអូខេអញ្ចឹងខ្ញុំនឹងវីដេអូហ្នឹងខ្ញុំបង្ហាញតែ6ចំណុចទេហើយចំណុចបន្ទាប់ទៀតខ្ញុំនឹងធ្វើវីដេអូទៅទៀតព្រោះវាអាចនឹងវែងណាអូខេអញ្ចឹងតាក់ទងជាមួយនឹងសាំណាក៏ចេះដែរណាក៏ប៉ុន្តែតាក់ទងមួយ shortcut អាចមានអ្នកអត់ទាន់ចេះណាshortcut វាណាអញ្ចឹង shortcut របស់សាំដែលយើងប្រើលឿនគឺយើងប្រើ alt ហើយបន្ទាប់មកយើងត្រូវបូកជាមួយនឹងសញ្ញាស្មើអូខេនេះគឺជា shortcut អាយ៉ានេះគឺជា shortcut របស់សាំចាំខ្ញុំចុចឲ្យមើលណាបើជាទុយទៅយើងប្រើយើងប្រកាសចុចបែបនេះសាំណាហើយយើងយក tab ដល់ពេលវាលោត tab យកអូខេវាធ្លាក់ហើយអញ្ចឹងយើងត្រូវទៅអូសមកអញ្ចឹងវាបានតួលេខសាំតែ shortcut របស់សាំគឺយើងគ្រាន់ចុច alt ហើយសញ្ញាស្មើមកអូខេបានបាត់ណោះលឿនយើង enter មកអូខេ this one វាលឿនជាងសាំធម្មតាណាអញ្ចឹងវាងាយទេអូខេនេះតាក់ទងជាមួយនឹងសាំហើយនេះតាក់ទងមួយ average តាក់ទងមួយ average គឺបានន័យថាយើងរមកជុំមកភាគឧទាហរណ៍ចាឥឡូវអានេះខ្ញុំនិយាយតាក់ទងមួយចំណូលណាឧទាហរណ៍ថាឥឡូវចំណូលខែមករាខែ January យើងគឺមាន$50,000 February យើងគឺមាន45,000អូខេ March យើងមាន55,000 April យើងមាន60,000អូខេអញ្ចឹងមេយើងមាន30,000ដែរអញ្ចឹងយើងចង់ដឹងថាមធ្យមភាគក្នុងមួយខែចំណូលយើងអាចបានប៉ុន្មានណាអញ្ចឹងយើងចុចតែសញ្ញាស្មើហើយយើងយកពី average មក average អញ្ចឹងវានឹងធ្លាក់ឲ្យនេះ average អាក្រមណាខ្ញុំចុច tab ទៅវាលឿនឲ្យយើងអូសមកពីតួលេខយើងពីលើមកដល់ក្រោមហ្នឹងទាំងអស់វា6ណាអញ្ចឹងបានន័យថាmonthly average យើងអូខេគឺ53,500អូខេនេះតាក់ទងជាមួយនឹង average អូខេអញ្ចឹងបន្ទាប់តាក់ទងជាមួយនឹង if ឡើយ is ខ្ញុំឲ្យ status វាstatus យើងមើលរូបមន្ត if ណារូបមន្ត if នេះអញ្ចឹងif បានន័យថា C បានធំជាងបាន profit ឬក៏ loss អញ្ចឹងទៅណាអញ្ចឹងឥឡូវតួលេខយើងនឹងយើងសំដៅដល់តាក់ទងជាមួយនឹង cell អញ្ចឹង cell នឹង target អញ្ចឹងយើងប្រើមក if អូខេយើងចុច tab មកអញ្ចឹង if ខ្ញុំយក cell ហើយតមកបើសិនជា cell ហ្នឹងធំជាងឬស្មើ target តម្លៃ target នៅនេះណាធំជាងឬស្មើខ្ញុំឲ្យលក្ខខណ្ឌអូយ៉ាដកគ្នាខ្ញុំច្រឡំចុច shift load ខ្ញុំឲ្យលក្ខខណ្ឌវាគឺហៅថា mid target ណាអូខេអញ្ចឹងអញ្ចឹងប្រសិនបើ
តូចជាងបានន័យថាយើងឲ្យធំហើយនឹងស្មើអញ្ចឹងបើសិនបើតូចជាងយើងឲ្យbelow target មកเนาะអូខេយើង in មកឃើញបានបាត់ហើយបន្ទាប់មកយើងអូសមកយើងចុច control D ទៅបាន format រូបមន្តអូខេយើងបានហើយហើយបើសិនយើងចង់ explain យើង explain បែបម៉េចឥឡូវខ្ញុំដាក់ explanation เนาะយើងដាក់មក for product A the cell ប្រមាណទីហោ150ណា cell យើង150វា is greater than ណា target ចឹង status meet target អូខេអញ្ចឹងបើសិនយើង explain ដល់មុនយើងដាក់មក B ប្រហែលអញ្ចឹងអាចលុះB យើងបានប្រហែលเนาะ B យើង cell យើងបាន80ទេទៅពេល target មិន greater នេះបានន័យថា lower เนาะហើយ lower than target status is status យើងគឺ below ដៃខោ below target អូខេ AC AD ក៏វាស្តៀងទៅគ្នានឹងเนาะអញ្ចឹងគឺតកតនឹង F មានប៉ុណ្ណឹងហើយឥឡូវយើងចូលមក VLOOKUP អញ្ចឹងយើងប្រើ VLOOKUP អូខេអញ្ចឹងនេះ VLOOKUP បើយើងមើល VLOOKUP យើងនេះ VLOOKUP អានេះគេដាក់101ប្រហែលផនគេអញ្ចឹងទៅណាអញ្ចឹងអានេះទេតែខ្ញុំបង្ហាញអាចយល់ជាងណាអូខេអញ្ចឹងនេះ VLOOKUP ខ្ញុំធ្វើតារាងមាន A និងតារាង B អញ្ចឹងណាអញ្ចឹងអាហ្នឹងលក្ខណៈថាបើសិនជាយើងចង់ compare តម្លៃឧទាហរណ៍ថាឥឡូវនេះយើងមានតារាង A តារាង B វា B យើងមកបើសិនផ្នែក account គេមានឧទាហរណ៍ឥឡូវនេះយើងយកពី system stock ឬក៏ system ដែលយើងប្រើជាមួយ cell តទៅពេលអានេះ system ក្នុង QuickBooks អីអញ្ចឹងទៅเนาะអញ្ចឹងយើងចាប់ដើម export វាយកមក reconcile វាត្រូវតួលេខវាត្រូវគ្នាអត់អីអញ្ចឹងទៅអញ្ចឹងគេចាប់ដើមប្រើហើយតែរូបមន្តគេអាចប្រើច្រើនជាងហ្នឹងដូចជាឥឡូវហ្នឹងខ្ញុំចង់បានកូដរួមមួយរវាងនេះអាចថា column A តារាង A ខ្ញុំអាចបានមកពី system ចាស់ណា system A អញ្ចឹងទៅតទៅពេលតារាង B នេះ QuickBooks អញ្ចឹងទៅเนาะតារាង A ហ្នឹងបានន័យថា QuickBooks data ណាអូខេអញ្ចឹងបានន័យថា